បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសាជាថ្មីបាទវីដេអូនេះគឺខ្ញុំបង្ហាញអំពីទេសភាពស្រុកស្រែបាទដោយសារតែខែនេះគឺជាខែកដឹកបាទកដឹកធ្លាក់ខ្យល់បាទហើយខែកឋិនក៏ចិត្តចប់ដែរហើយចិត្តចូលអំទូកហើយបាទនេះគឺជាទេសភាពស្រុកស្រែបងប្អូនអើយខ្ញុំអត់មានទេសភាពអីផ្សេងម្លឹងទេព្រោះខ្ញុំនៅស្រុកស្រែបាទអញ្ចឹងមានតែថតទេសភាពសុខស្រែជូនពុកម៉ែបងប្អូនទស្សនាលេងជាពិសេសបងពុកម៉ែបងប្អូនចិត្តឆ្ងាយដែលរស់នៅក្រៅប្រទេសកម្ពុជាក្តីក្នុងប្រទេសកម្ពុជាក្តីបាទអញ្ចឹងនេះទេសភាពវាស្រូវបាទវាស្រែបាទបងប្អូននៅក្រៅប្រទេសបាទដែលធ្លាប់រស់នៅស្រុកខ្មែរហើយតែរស់នៅស្រុកប្រទេសផ្សេងផ្សេងប្រហែលជានឹកស្រុកនេះពេលឃើញវីដេអូនេះបាទអញ្ចឹងបងប្អូនពុកម៉ែទស្សនាវីដេអូនេះកុំភ្លេចជួយចែករំលែកវីដេអូរបស់ខ្ញុំម្នាក់មួយផងបាទទេសភាពសុខស្រែពិតៗបងប្អូនណាបាទអញ្ចឹងខ្ញុំនៅស្រុកស្រែអត់មានអីក្រៅពីទេសភាពស្រុកស្រែថ្ងៃរៀបលិចទេបងប្អូនណាបាទនេះជាស្រីថ្ងៃរៀបលិចហើយអត់អាចស្ដង់គុតហើយអញ្ចឹងផាននេះគឺម៉ោង5ជាងហើយបាទ5 5នាទីហើយអញ្ចឹងខ្ញុំថតទេសភាពស្រុកស្រែជូនពុកម៉ែបងប្អូនទស្សនាកំសាន្តបាទបងប្អូនបើមើលឃើញទេសភាពស្រុកស្រែហើយបាទប្រកាសជានឹកស្រុកហើយជាពិសេសបងប្អូនដែលធ្លាប់រស់នៅប្រទេសកម្ពុជាបងប្អូនណាហើយខ្ញុំមកថតទេសភាពនេះគឺដើម្បីរងចាំការច្រូតស្រូវបាទវីដេអូមុននោះគឺខ្ញុំបានថតសកម្មភាពច្រូតស្រូវជាលក្ខណៈគេហៅថាបែបបុរាណគឺយើងចូលដោយកណ្ដៀវណាចងកដាប់អានេះគេហៅថាម៉ាស៊ីនស្វ័យប្រវត្តិបងប្អូនម៉ាស៊ីនស្វ័យប្រវត្តិនេះគឺមានការពេញនិយមណាពួកបងប្អូនទូទាំងប្រទេសទៅហើយបាទជាពិសេសប្រទេសកម្ពុជាបច្ចុប្បន្នក៏មានភាពពេញនិយមដែរបាទគឺប្រើប្រាស់ម៉ាស៊ីនស្វ័យប្រវត្តិនេះបាទអញ្ចឹងខ្ញុំរងចាំច្រូតស្រូវខ្ញុំបាទស្រូវខ្ញុំនោះឃើញលំលំឯណោះបាទស្រូវខ្ញុំគឺស្រូវការរំដួលណាពុកម៉ែបងប្អូនអញ្ចឹងមានតែការរំដួលទេគឺចេញមុនគេបងប្អូនណាហើយថ្ងៃនេះម៉ាស៊ីនគេបានច្រូតស្រែចិត្តហ្នឹងខ្ញុំក៏បាទច្រូតទៅហើយតែម្ដងទៅបាទពីព្រោះអ្នកដែលធ្វើស្រូវប្រភេទហ្នឹងគឺមានតិចមែនតើបាទគឺមានតែ2 3ស្រែតែប៉ុណ្្នឹងទេហើយខ្ញុំថតបង្ហាញបងប្អូននេះមិនមែនចង់អួតអំពីស្រូវពីស្រែទេគ្រាន់តែចង់បង្ហាញអំពីទេសភាពស្រុកខ្មែរស្រុកស្រែរបស់យើងបងប្អូនណាកុំភ្លេចបាទស្រុកខ្មែរស្រុកស្រែរបស់យើងនឹកស្រុកផងណាកុំបានទៅនៅស្រុកគេហើយភ្លេចនឹកឃើញមកនឹករលឹកស្រុកខ្មែរណាបងប្អូនណានេះទេសភាពស្រុកស្រែមានចលអាកាសបរិសុទ្ធស្រស់ស្អាតណាវាស្រែជាពិសេសថ្ងៃរៀបលិចបងប្អូនគណៈទស្សនាហើយក៏មានអារម្មណ៍ថាស្រស់ស្រាយណាបងប្អូនណាហើយខែនេះខែកឋិនផងបាទហើយស្អែកហ្នឹងកឋិនផងនៅចិត្តផ្ទះអត់បានធ្វើអត់បានតើទេមិនដឹងវល់ជាប់ហាស្រូវណាបងប្អូនបាទអញ្ចឹងនោះឃើញលំលំនោះគឺនោះមានម៉ាស៊ីនស្វ័យប្រវត្តិចូលស្រូវម៉ាក់គូវូតាមានសัตว์បាក់សាបាក់សីកំពុងតែចោលរំរោចចំណីណាដោយសារតែពេលច្រូតទៅវាផ្អើលសัตว์ល្អិតអីកណ្ដោបកណ្ដោញអីផ្សេងផ្សេងហ្នឹងបាទវាមកចោលរំណាសំបីតែយើងមើលសัตว์ហ្នឹងក៏ហាក់បីដូចជាសុបាយចិត្តដែរបាទតើបងប្អូនមិនមានលុយមានកាក់អីក្ដីក៏គាត់តែឃើញទេសភាពក៏ឃើញបាក់សាបាក់សីទេសភាពវាស្រែវាស្រូវហ្នឹងក៏សុបាយចិត្តបាទកាត់បន្ថយអារម្មណ៍មួយចំនួនដែរពុកម៉ែបងប្អូនណាបាទអូខេណាកុំភ្លេចជួយแชร์ណាចែករំលែកទេសភាពកម្របានឃើញបងប្អូនណាបាទនេះស្អាតណាបងអើយពុកម៉ែបងអើយស្អាតស្អាតមែនទែនពុកម៉ែបងប្អូនណាទេសភាពថ្ងៃរៀបលិចណាបាទនេះខ្ញុំថតថ្ងៃរៀបលិចនេះអាត្មានោះថ្ងៃចាប់ដើមរៀបលិចនេះទេសភាពស្អាតណាពុកម៉ែបងប្អូនអើយបាទស្អាតស្អាតមែនទែនណាបាទជួយ follow page អ្នកមើលបងប្អូនអើយ page ខ្ញុំអត់មានអ្នក follow សោះខំចែករំលែកវីដេអូចំណេះដឹងអីផ្សេងផ្សេងតែអត់មានអ្នក follow សោះឆ្ងល់ដែរណោះហេតុតែយើងមានតារាល្បីគិតថាវីដេអូមានប្រយោជន៍ដែរតែអត់មានអ្នកជួយ like page បាទសូមជួយចែករំលែក page អ្នកមួយអ្នកមួយបាទជួយ share ជួយ follow មកបងប្អូនណាដើម្បីមានកម្លាំងចិត្តចែករំលែកវីដេអូបន្តទៀតបាទ
អរគុណសម្រាប់ការទេសនានៅវីដេអូរបស់ខ្ញុំថ្ងៃនេះកុំភ្លេចជួបវីដេអូរបស់ខ្ញុំបាទនៅក្រោយៗទៀតបាទសូមអរគុណសូមគោរពលាបាទ